ខ្ញុំគិតថាបងឯងគេមកទីនេះដើម្បីបញ្ចប់ជីវិតប៉ុន្តែខ្ញុំមកទីនេះដើម្បីចាប់ផ្ដើម ជួយគេមកទីនេះដើម្បីបញ្ចប់ជីវិតហើយបងឯងមកទីនេះដើម្បីចាប់ផ្ដើមចាប់ផ្ដើមពីគេបង ចាប់ផ្ដើមពីបងឯងទៅ ចាប់ផ្ដើមពីការរកស៊ីទៅហ្មង អត់ទេចាប់ផ្ដើមពីការលក់ទៅតែហ្មងបាទ ទៅហ្មង លក់ទៅលក់ទៅ អែមហួរហ្មង បាទ តែបងជឿជាក់ថាបងឯងលើកផ្លាកមួយនឹងទៅបងឯងល្បី ខ្ញុំជឿជាក់នៅពេលដែលខ្ញុំអានប្រធានបទខ្ញុំទាំងអស់ ប្រធានបទមិនបង នៅប្រធានបទនៅដៃគាត់ អូបាទបងសុំប្រធានបទនេះតម្លៃប្រហែលប៉ុន្មានបង រាប់រយលាន ជួយបងរាប់រយលានចុយមកខ្ញុំខាន់ខាងញ័រដៃបងនេះ ខ្ញុំទៅសួរយាយខ្ញុំយាយខ្ញុំថាការពិតទេខ្ញុំពីដើមមកលេលើដែរតែអត់ដឹងថាក្តីសុបិនហ្នឹងជាអីទេ អូ បាទដល់ពេលទៅ2021តសួរយាយយាយថាអាចៅតាឯងគាត់ឡើងថ្នោតប៉ុន្តែគាត់មិនមែនជាអ្នកឡើងថ្នោតទេគាត់ឲ្យគេអ្នកទៅឡើងខ្ញុំដឹងបាច់ថាចុយឯងពួយឯងអ្នកជំនួញតានេះ ចាប់ផ្ដើមទៅសេអីទៅអានេះខ្ញុំថាយកធ្វើសំណើវិនិយោគតែខ្ញុំថាលក់ហ្នឹងយកលុយហ្នឹងទៅជួយបង្កើតសេដ្ឋកិច្ចអ្នកស្រុកខ្ញុំទាំង